នៅក្នុងឆ្នាំ2026នេះមានម្ចាស់អាជីវកម្មជាច្រើននៅជួបនឹងបញ្ហាស្មុគស្មាញចំពោះការដឹកជញ្ជូនទី1គ្មានក្រុមជំនាញសម្រាប់រៀបចំការរៀបចំឯកសារដឹកជញ្ជូនមិនបានត្រឹមត្រូវការវេចខ្ចប់មិនបានស្តង់ដារនិងសុវត្ថិភាពដែលធ្វើឲ្យការដឹកជញ្ជូនទៅក្រៅប្រទេសជារឿងមួយដែលក្លាយជារឿងពិបាកនិងគ្រោះថ្នាក់បំផុតនៅថ្ងៃនេះដែរខ្ញុំសូមណែនាំក្រុមហ៊ុន Farid Worldwide គឺជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់ការដឹកជញ្ជូនចេញនិងចូលក្នុងក្រៅប្រទេសទី1 Farid Worldwide មានអ្នកជំនាញរៀបចំឯកសារបានត្រឹមត្រូវការវេចខ្ចប់អីវ៉ាន់ទំនិញប្រកបដោយសុវត្ថិភាពដឹកជញ្ជូនលឿនរហ័សទាន់ពេលវេលាសម្រាប់តម្លៃសមរម្យច្បាស់លាស់ជាក់លាក់មួយវិញទៀត Farid Worldwide មានបទពិសោធន៍ជាង14ឆ្នាំនៅកម្ពុជាទាក់ទងនឹងវិស័យដឹកជញ្ជូនក្នុងនិងក្រៅប្រទេស កុំឲ្យបញ្ហាដឹកជញ្ជូនមករារាំងអាជីវកម្មឬការផ្ញើទំនិញសំខាន់ៗរបស់អ្នកជ្រើសរើសដំណោះស្រាយដែលអាចទុកចិត្តបានជាមួយ Farex Worldwide ដើម្បីឲ្យទំនិញរបស់អ្នកមកដល់គោលដៅសុវត្ថិភាពលឿននិងមានទំនុកចិត្តខ្ពស់បំផុត។